ហានិភ័យហើយក្រុមហ៊ុនអង្គរឡែនម៉ាកប្រើសាយស្អុយចំនួនជុំវិញរឿងនេះដែរអង្គភាពសារព័ត៌មានទី 5 មិនអាចសុំការបំភ្លឺបានទេដោយចុចទូរស័ព្ទចូលហើយមិនលើសូមទំនាក់ទំនងការិយាល័យកណ្ដាលតាមរយៈលេខសូន្យកាយសុពំបីម្ភៃបីហកសុពំបីកាយសុពំបួនដើម្បីបំភ្លឺរាល់ម៉ោងធ្វើការរដ្ឋបាលទីអនុមព័ត៌មានពិតគ្រប់ទីកន្លែង